ចាសួស្តីអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំវិលត្រឡប់មកវិញហើយខ្ញុំខានធ្វើវីដេអូជាយូរខែមកហើយណាខ្ញុំរវល់តែរកស៊ីដូច្នេះហើយខានធ្វើវីដេអូ cooking ថតខាងខ្ញុំធ្វើម្ហូបអញ្ចឹងណាខ្ញុំខានធ្វើជាយូរខែហើយម្យ៉ាងទៀតខ្ញុំឥឡូវនេះរស់នៅ Boston មកនៅមើលថែម្ដាយខ្ញុំណាតែនៅពេលនេះខ្ញុំនឹងគ្រួសារខ្ញុំនេះនៅក្នុងវីដេអូនេះខ្ញុំពីរអ្នកប្តីប្រពន្ធត្រឡប់ទៅ Louisiana វិញដើម្បីទៅយកបង្គាស្រស់ៗមកធ្វើជាម៉ាំ paste ហើយនឹងធ្វើជាម៉ាំលហុងអីចឹងណាពីព្រោះឥឡូវនេះខ្ញុំលក់អស់ហើយអត់មានបង្គាផ្អកកំពឹសមកធ្វើជាម៉ាំលហុងដូច្នេះហើយខ្ញុំត្រូវការម៉ាំធ្វើម៉ាំស្រស់ៗចានេះគឺជាវីដេអូសម្រាប់ដែលយើងធ្វើម៉ាំ paste ហើយនឹងម៉ាំលហុងហើយនឹងជាផ្អកកំពឹសបន្ទាប់មកយើងចៅទៅធ្វើជាម៉ាំលហុងតែមុននឹងចេញជា2 3មុខហ្នឹងយើងត្រូវតែនេះយកបង្គាស្រស់ៗមកអញ្ចឹងណាចានេះកន្លែងផែគេនៅ Buras ខ្មែរយើងរស់នៅទីក្រុងហ្នឹងច្រើនដែរចាហើយពួកខ្ញុំបើកឡានទៅជាងចិត្ត1600 ម៉ៃល៍ចាមកយប់មួយថ្ងៃហើយកន្លែងហ្នឹងខ្មែរយើងគាត់ធ្វើការមានកណ្ដូលខ្លួនគាត់ដែរហើយគាត់ចេញទៅវាយបង្គាហើយពួកខ្ញុំទៅទិញពីគាត់ផ្ទាល់ចាហើយខ្ញុំទិញ400 pound ពីពូចម្រុងគឺជាមិត្តភ័ក្តិចាស់របស់គ្រួសារខ្ញុំដែលគាត់ធ្លាប់លេងភ្លេងជាមួយគ្នាចាឥឡូវនេះពួកគាត់ retire អស់ហើយអត់លេងទៀតទេទៅរកស៊ីអញ្ចឹងវិញណាគ្រួសារខ្ញុំពីមុនគាត់ធ្វើខាង oyster ហើយក៏គាត់ធ្លាប់ធ្វើខាងបង្គានេះដែរណាទៅវាយបង្គាគេដែរប៉ុន្តែឈប់ទៅហើយទៅធ្វើ oyster វិញហើយឥឡូវនេះមករស់នៅ Boston ធ្វើការ company ធម្មតាចាហើយពេលគាត់ទំនេរអញ្ចឹងគាត់មកជួយខ្ញុំធ្វើការងារលក់ដូរចានេះគឺជាពូមីងដែលគាត់រស់នៅហ្នឹងហើយគាត់មានទូកគាត់មានទូកខ្លួនគាត់ចាហើយនេះគឺជាបង្គាកពឹសយើងហ្នឹងសាយអត់សូវធំហ្មងនេះគឺជាសាយ78 7ទៅ100 8ទៅ100មិនអីសាយគេហ្នឹងណាវាអត់សូវធំតែល្អមកយើងយកមកធ្វើម៉ាំធ្វើផ្អកអីចឹងណាចាវាមិនតូចប្រហែលទេវាមកតូចជាងកូនដៃបន្តិចហ្នឹងឯងចាហើយនេះពូគាត់បាញ់ទឹកចាគាត់បាញ់ទឹកហ្នឹងដើម្បីគាត់បូមយកបង្គាស្រួលណាបើយើងបាញ់ទឹកទេយើងបូមយើងបែកវាអាចបែកសាច់បង្គាហ្នឹងកពឹសហ្នឹងចាត្រូវមានទឹកនៅក្នុងនឹងខ្លះចាហើយបើសិនតែយើងអត់មានទឹកទេយើងបូមទៅវាបែកសាច់បង្គាណាចាហើយម្យ៉ាងទៀតទឹកហ្នឹងក៏យើងបាញ់ទៅក្នុងកធុនតកកហ្នឹងដើម្បីឲ្យវារលាយតកកដែរឃើញពូគាត់បាញ់ចាហើយបន្ទាប់មកបង្គាហ្នឹងវាហូរទៅទឹកប្រៃចាទឹកប្រៃវាគេមានកធុនគេអាងគេដើម្បីចូលនៅក្នុងទឹកប្រៃហ្នឹងហើយបន្ទាប់មកបានវាលេចចេញមកទៅលើ conveyor belt ស្អីគេរត់ខ្ញុំមិនដឹងខ្មែរហៅអីបងប្អូនខ្ញុំសុំទោសណា it's conveyor belt ហើយវាធ្លាក់ចូលទៅវាចូលទៅជីងយើងជីងហ្នឹងអាចថ្លឹងបាន100 pound គេដាក់បាន100 pound គេចាក់ចូលកធុនម្ដងហើយគេចាក់តកកចានៅហ្នឹងនៅផែហ្នឹងគេមានធ្វើតកកហើយនឹងគេមានអំបិលគេចាហើយពូខ្ញុំភ្លេចទៅគាត់រកបានប្រហែល100 pound ទេគាត់លក់ឲ្យខ្ញុំ400 pound ហើយចាហើយនៅផែនេះគេឲ្យថោកមែនតើគេឲ្យអ្នកលក់ថោកមែនតើគេតិចនិយាយចំទៅឈីពួកគាត់មិនទេប្រហែលថាពួកគាត់រកបានសាយ70 80ចឹងពួកនៅអ្នកទទួលខុសត្រូវនៅផែហ្នឹងឲ្យគាត់ជាសាយ80 100ចាដូចថោកក៏ត្រូវបាន
mà real hai chứ bộ nó bị ỏi mà 80 cent chứ không mà phao đó cha it's ridiculous they ỏi có thao về nhá thay sắm xong tôi thay một số ấy sometimes ở sau trên đây mà này you know but try to change the road nè đã ba cả forklift mà nhớ nâng mua mic còn nè tôi có trâu nở lợp hai nâng hơi dán tới còn nè tranh ticket sell ticket oi nè nè xạ nè bộ bù mình nâng á cha cái vô bằng kia nâng từ thằng chúng tới cái rọp chúng tới cái đang thà không một pound nó về miềnประมาณ100bằng kia chẳng á ประมาณ để 70-80 từ rồi chẳng á hay cái oi tầm lại tam nâng hai phần pú cái oi cột size cột 80 rồi đừng 80 rồi đừng 70 90 cái nhiều plate ba đây cha cái nâng á hai nâng này nơi lại bu nâng cái bu yellow nâng lại cái thằng á hay bu chùm rong nơi cột slit khao cái bối nâng cha cột một chặt tu cột một chặt để bậc kia nâng lụi nhóm nâng á cái lụi buồn rồi pound tới hay so với máng cái lụi pie tay pie nó chất ban đấy dục từ ao trong nơi lán đặt có ao hay còn vậy gặp lại nhé cái thà còn không đặt từ vô tự đặt nó không lan ao trắng á rồi tin bà rầy quạt ta nâng dọc anyway a lot of Khmer thôi ca nó nâng thôi ca nó pie nâng cha hay mơ no Louisiana nơi ở sau mình nẹp vẹn mask mà chứ yeah but I don't know just to protect it vẹn mask luôn ai nhỉ khai này là ní bộ dương ban bằng kỳ hái điệp chòm tranh tầm nào ọt nơi tế nhóm kênh thì pi giúp nhóm tới nhóm kênh pi giúp ấy hay tạm nhóm tranh màu bị pro trừ vô bằng kia mà thưa nơi tên này á nơi tên ơi bằng kia nâng á vô mà pi sầm mỏ đó bong phốn dương ai vô khơi miền đa miền oyster miền tây everything được về size baby á cho hai bậc kia đấy cho mình tên buôn rồi pound mình mới tích chứ nè không bọn này dễ bị được pound về buôn rồi pound về mình cho này và tới chùm nó chùm luôn bằng kia chứ với tôi vậy để cho nó bị cho về hồ hê cho nó hai nhóm thưa mà đó không một cái thốn nắng nhóm đã mà pay pound cha hai thực tế nhóm pram đọc cả là trong đó mà pay bay tao mà pay 4 ounce cha cru sa nhóm tinh cái thốn này container nâng á đập pi tức có tinh đập pi hay không mà cái thốn nâng có đặt bà mà pay pound hay anh ấy sẽ là các ba cái cái gì cạch hơi á hơi thực tế vô mà vô mà để thao một pot á có mà vô mà thay pe vì pro dương từ đã tram về tục chào dương fermented về tục chào phải mà tết đấy là về khai cái đáo mà tết dương từ và khai thì chị được nhom chứ nơi Boston chứ chọn mà khai chưa mà khai không dữ à tầm rom mà về cái hôm sạch bờ kia nữa á bây giờ tram thực tây hơi ở toàn cái hôm á công toàn dọc từ chào cho mùi rồng đen hay nâng ăn cò lìn chăm ở việc cái hôm là po cái hôm sạch sao nhá chăm thưa bỏ mình chẳng tới về thôm khol thôm mà lỏ ấy hay bỏ thưa chia cho mùi bal được kiếm thua lượng muốn nứng sometimes we turn out right sometimes it's wrong bal á kiếm prap tập này hay bal sometimes thưa chênh mà lỏ bal đó bớt sân bal đó dương ở chết dương khôi sạch bậc kia đang ở Hà Linh nha ấy bêu lên từ dương pra bêu lên từ dọc nứng ôi bọc cả ba mong kiếm prap bỏ được trên hay thua được trong trái tây pra thực tây nè mình che pra thực tây ở khâu he vì pro thực tây với price sạp hay công pay tại vì price khai được trong bằng kia năng vì ở price khai he vì pro đã bay vô mặc trao cho mùi rộng đề hái hay năng co lên tới vì chia chỉ chu hay bay để vì chu tích trắng vì cả balance áo vì smart kia vì mình price khai thế nào bóng bốn chả hay chả thực tây dân tới hay chừng Scott tới ở bên lịch chừng tí nè
នឹងហើយបើអត់តន់លិចទេយើងចាក់ទឹកត្រីទៀតហើយខ្ញុំធ្វើបងប្អូនខ្ញុំជួយចាបងស្រីខ្ញុំគាត់មកជួយខ្ញុំ2 3ថ្ងៃណាចាបើតរមកធ្វើហើយ2ថ្ងៃ clean ផងអីផងហ្នឹងចាពេលព្រោះបើយើងទឹកយូរបើគាស្រស់វាឡើងខ្មៅក្បាលបើគានេះវាខ្មៅហើយទឹកពេញនឹងឯងចាដាក់ទឹកកកហើយសាច់វាឡើងក្រហមហើយយើងចង់បានសាច់សអញ្ចេះយើងត្រូវតែយកមកដល់ភ្លាមធ្វើភ្លាមចាហើយក្នុងមួយឆ្នាំខ្ញុំត្រូវចេញចូល Louisiana 2 ទៅ 3 ដងចាហើយពេលវេលាខ្ញុំទៅចេញចូលអញ្ចឹងវាថ្លៃពេលវេលាថ្លៃសាំងថ្លៃអីចឹងបងប្អូនដូច្នេះឲ្យលក់ដូរហើយតថ្លៃអីចឹងខ្ញុំមិនអាចចោះឲ្យបានទេពីព្រោះទាំងស្រាប់ហើយthis is a hard labor job and it's homemade ហើយអ្នកទាំងអស់គ្នាដឹងរបៀបខ្ញុំធ្វើហើយខ្ញុំអត់លាក់ទេរបៀបខ្ញុំធ្វើ mom paste នេះគឺជាវីដេអូខ្ញុំបង្ហាញរបៀបដែលខ្ញុំទៅយកបង្គាហើយខ្ញុំធ្វើជាផ្អកកំពឹសចានេះគឺជាភាគដែលខ្ញុំធ្វើផ្អកកំពឹសណាចាហើយភាគនៅខាងមុខហ្នឹងបន្ទាប់ពីនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នារបៀបយើងធ្វើ mom paste ខ្ញុំមិនដែលបានបង្ហាញអ្នកទាំងអស់គ្នាពីមុនមកទេណាខ្ញុំគ្រាន់បង្ហាញរបៀបខ្ញុំធ្វើផ្អកកំពឹសពីប្រឡាក់អំបិលហើយចោលជាមួយល្ហុងជាមួយកំពឹសអីអស់ហ្នឹងប៉ុន្តែចំពោះ mom paste ខ្ញុំមិនដែលបង្ហាញទេដូច្នេះហើយបើសិនអ្នកទាំងអស់គ្នាចង់រៀនពីរបៀបយើងធ្វើរងចាំនៅវីដេអូក្រោយទៀតណាវីដេអូនៅខាងមុខមិនក្រោយទេចានៅវីដេអូខាងមុខហើយមិនអីទេធ្វើនេះស្រួលបងប្អូនគ្រាន់ដាក់រំដេងហើយនឹងអង្ករលីងឯងហើយបន្ទាប់នេះយើងផ្អាប់វាចោលចឹងទៅចាផ្អាប់វា3-4 ថ្ងៃចឹងទៅណាបើថានៅតិចដូចខ្ញុំចេះយើងផ្អាប់មួយអាទិត្យចឹងទៅដើម្បីកុំឲ្យវាធំឆ្អាបចាឲ្យវាធំឈ្ងុយរំដេងហើយនឹងអង្ករលីងនឹងឲ្យឈ្ងុយសិនទៅបានយើងយកមកចង់ជាចាវជាមួយល្ហុងក៏បានចាហើយមុននឹងចាវហ្នឹងយើងត្រូវមាន mom paste ដែរណាឲ្យរបៀបជាតិស្អុយមុនអញ្ចឹងទៅដើម្បីយើងប្រឡាក់ជាមួយល្ហុងចាបន្ទាប់មកយើងដាក់បង្គាយើងចូលនេះបង្គាផ្អកកំពឹសនឹងទៅចាក់ចូលហ្នឹងទៅហើយយើងដឹងហើយខ្ញុំធ្លាប់មានវីដេអូបង្ហាញអ្នកទាំងអស់គ្នារបៀបខ្ញុំធ្វើម៉ាំល្ហុងហើយនឹងម៉ាំផ្អកកំពឹសម៉ាំអីអស់ហ្នឹងណាបើសិនអត់ដឹងទេអ្នកទាំងអស់គ្នាអាចចូលទៅមើលវីដេអូចាស់ខ្ញុំបានចាហើយដល់វាក្រហមចាក្រហមអញ្ចឹងទៅបានយើងយកមកចាវជាមួយអង្ករលីងហើយនឹងរំដេងបើសិនវាអត់តន់ចេញជាពណ៌ក្រហមអញ្ចឹងយើងកុំតន់ធ្វើវាណាពីព្រោះវាអត់តន់ការឆ្អិនសាច់ណាចាដាក់មួយកធុននោះ25ផោនខ្ញុំដាក់អង្ករលីង5 ទៅ 6 វែងចាហើយរំដេងខ្ញុំដាក់តិចខ្ញុំអត់ចង់ឲ្យវាជូរណាស់ទេពីព្រោះខ្ញុំនឹងចាវនៅពេលក្រោយទៀតនៅពេលខ្ញុំលក់ដូរឲ្យភ្ញៀវខ្ញុំមុនបញ្ជូនទៅឲ្យភ្ញៀវថ្ងៃហ្នឹងខ្ញុំធ្វើថ្ងៃហ្នឹងវិញខ្ញុំចាវថ្ងៃហ្នឹងចាមានតែប៉ុណ្្នឹងឯងបងប្អូនចាំរងចាំនៅវីដេអូនៅខាងមុខទៀតណាសូមអរគុណច្រើនចំពោះអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះណាចាំជួបគ្នាថ្ងៃក្រោយទៀតបាយបាយ